Jacob Suno lên sai niên kinh nhà chị đi cướp nên chị ti mi trai vô tập lập một căn cam đi sai viên mà hồ bà chà ngày nay miền đại cụ thay máy cứ tối thay máy tê chấm nua thay máy nông cam thi ni thay cam thi ni chà còn một chấm nua để xa luộc sau khi quạt vô nơi khăn ông thầy càng nghĩa chẳng tới luộc tôi nông một chấm nua dạ về chấm nua mới khai pin tại mình đồng chà khi nhóm cả lò máu nhóm thợ cho rôm nông cam thi ni cứ chỉ bài cái chân đọc bề màu thôi chỉ thi có mèo rắn ra nơi phơi phơi bừa à bây thì thợ một lấy nhá chà à khơi chạ năng từ đá rồi chà cả lúc khi nhóm chạm thắc khi nhóm một mà hộp xem đẹp đôi chân là không bận ti bầm buồn là ngày hai giờ một mà hộp nó cứ nhóm chạm cứ chạm toàn lấy nữa ấp côn thầy chà bà chà bạn ta ngày nông nhóm chạm bà khnọp chà ta chạm mấy thế là bà ta mau bật lỏng thì còn là chạm này phù mà hộp cứ ta mình bén thay dương chết à nhám đập bè mà dương mặt phơi khuôn ai hay đặt phơi nông lẹ nãy chỉ bật nặng bật lỏng thiết bị plech mộc plech khỏi đã bị chê từ score thế chứ nè bà còn tay giang na có cam thi bao dương lúc nè ban tesla chỉ muốn được đời cao muốn bà khi thà lúc nè ban sa bari đi chỉ muốn được cam thi bao dương rồi hai sa bari dương công viên bay chân bay cần lý châu rùm đôi sọ mày đòn được mà rồi chuyện này cam thi sang viên mà hộp sạp cho chỉ muốn được sẽ cái sọ không công cụ sa rồi bật lúc nè hai có đôi chỉ nè đại quật mà đại phu mà hộp sa vật tiền miền đà ra sầm riêng đà ra sầm đại cướp chấm điên khăn nơi khăn ông tầm rồng sập bát quật tay tại bằng hai sna đại rồi bật quật nơi về tất cả cam thi sang viên mà hộp lúc nãy đang ban chụp ở chỗ mình đang cầm tiền pin để không phải bàn tay tiền này anh nhà đặc quân anh ốp thắm này cứ tha việc giống cứ tha miệng làm lúc hợp đi mình tên đại ban chơi luôn trong cảm thi sang viên mà hộp của tha lọt từ mưa tam bị chọn từ tua hãy cất thác luôn này là ngày nào môi đang ban chơi trong cảm thi sang viên mà hộp về đã lấy cứ ban sẽ mệt mệt đây chỉ là kim mối để nhà ban chơi luôn cảm thấy say viên mà hộp hay ở nhóm tiêm luôn đã ca chơi chụp với nhà đại cụ bằng nhóm hỏi chà để đâu bọn em riêm khó quạt xem đẹp quạt đó nhưng cái đó còn trẻ ấy một ngày có cái tập cam cả trai khu ba quạt ở nơi đang đi dàn thằng a ấy một bọn mịch với nhá một ngày cái tập đa mô đã đâm nhưng cái thằng quạt hướng không hốt đang ở trẻ hay bọn đấy chứ ban từ lúc ban từ riêng tập phân đang ai cứ ở trẻ ấy chẳng ngon nhưng chưa chứ đang ngày tầm khan mà hốt mai đang tập bọn đấy tránh của nhau mày đang ngày mưa sờ bụi dơ ngày mưa sờ bụi mưa sờ bụi đang ngày mai bọn chơi chơi thơm hốt mai bọn dân tập pin nhá đừng giúp khi nào không cam thì sòng viên mà hôm đi hai ban. Nhóm chị này chạy mốt, chào mừng nhóm thương mà hôm được biết nét chị này mốt. Nhóm chia đà ra bằng hàng mốt, chẳng hết ngày nay khi nhóm đang bằng hàng để đăng ảnh ta phơi mà hôm bài đà ra bằng hàng mốt ta được biết mạch tử. Rồi phơi còn từ lưu sang viên mà hôm và bây giờ làm thay flag để dương thọ mà lên cam thì xem mà tini được chỉ bài bậc cuột bậc trang cả game xem xem chấm xem và biết cái chỉ lược bốn hết người ta mèo rắm sờ bài rí hai play cho bố nhóm đôi chỉ rắm play đôi chỉ ở đây để còn thà và hai chiếc play rồi còn một hộp ai chưa bật ra thì mới một hộp đại dương mình đại thuật phơi nó té phần ta dương ai đăng rùa bốn khắc là tam mã rồi còn tam bom ôn đại dương thuật khơi quạt phơi một hộp nâng chia riêng phần riêng khuôn ai ở thưa và thay em tiệt chả cái sấy bằng lưng vậy thà hôm nay vậy thà bón chặt trên tập bằng tia tề hai khuôn ai nó cứ uốn khuôn ai thà chặt phơi một hộp chán nó chán nên người bụi dương này là bậc cao mình trên này vậy chán như vậy dương sự mặt phiệp dương bằng hai cái sự mặt phiệp khuôn dương chán chuyên ca này vậy bài lần này cùng mà khát bây về lấy dũ sôm chúc chi môi nắng crom crom mà xâm dương crom crom mà hỏi bà lục vai như bảo chả à xong bằng hang con cú tên má chả anh cũng mang chiếc quần hàng má chả tài quân đó chả tài quân nọ mô nọ quân cú nọ tài má ạ anh đứng lại nghe cái hai năng chả ố tài má ớ tài má thoát lăng bật đau mà đo này อ๋อเป็ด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 อ๋อเป็
ែមរៀមជាមួយនឹងកញ្ញាបានជិះតារាបង្ហាញម៉ូតអូអូអូក្បាច់អីក្បាច់អីគេណាស់ក្បាច់ខ្លៃសចាហើយខាងនេះមិនអោយទៅហ៎អោយទៅឥឡូវលោកស្រីកញ្ញាជាសកម្មជនបានឃើញសមាជិកទាំង
ពីររួចហើយគឺបង្គោលក្រហមបាទគឺបងអាយុនឹងពិសីណាចាហើយនឹងលោកអែមរៀមចាជាមួយនឹងដានេតដែលជាតារាបង្ហាញម៉ូដចង់សួរថាតារាបង្ហាញម៉ូដនឹងចេះធ្វើម្ហូបច្រើនអត់នេះមកប្រកួតនេះចេះបងចេះចេះចាម្ហូបខ្មែរម្ហូបអឺរ៉ុបចេះទាំងពីរចេះទាំងពីរចាចាបងរៀមវិញដូចគ្នាចេះទាំងពីរចេះទាំងពីរខ្មែរផងអឺរ៉ុបផងអារ៉ាប់តិចតិចដែរអារ៉ាប់ទៀតទៀតចាមកអារ៉ាប់ទៀតចាចេះមកអារ៉ាប់ទៀតអារ៉ាប់ស្រួលតើចាញ៉ាំមកស្ដេចដេះស្ដេចសៀងចាស្ដេចដេះស្ដេចសៀងហើយចាធម្មតាទស្សនវិជ្ជាអំបញ្ញមិញនេះទទួលទស្សនាអំពីចំណាប់អារម្មណ៍ទាំងពីរក្រុមធម្មតាចំណាប់អារម្មណ៍ការអួតរបស់ខ្លួនណាគឺអត់មានគិតថាខ្លួនឯងហ្នឹងអន់ខ្សោយនៅកន្លែងណាមួយគឺម្នាក់ម្នាក់សិតប្រកែទាំងអស់ចាដូចកិសីអីគាត់គិតថាដនិចអីបងដនិចគាត់ចិនដនិចអីគាត់ចិនតារាបង្ហាញម៉ូដមានចេះធ្វើម្ហូបអីចាគាត់កុំភ្លេចណាគេក៏មានវិជ្ជាមេផ្ទះដែរណាចាខ្ញុំកាលខ្ញុំមកប្រឡងកាលខ្ញុំមកប្រកួតលោកមុនខ្ញុំអួតអួតញាក់សាច់មកមហោខ្ញុំចេះដែរអញ្ចឹងហ៎តែជាក់ស្ដែងមិនដឹងអត់ជាក់ស្ដែងមិនដឹងហ៎វាមិនសំខាន់សំខាន់អាពេលវេលាវាយើងធ្វើប៉ុណ្ណឹងជាមួយពេលវេលាវាធ្វើយើងភ័យផងពេលខ្លះអាស្គរច្រឡំបិជែងច្រឡំអំបិលហ្នឹងបាទចាពីឯពីអ្នកនោះមិនដែរកសិនឹងបាយុតែខ្ញុំអត់ភ័យបងព្រោះខ្ញុំធ្លាប់នៅផ្ទះខ្ញុំអាសាជួយធ្វើម្ហូបញ៉ាំនៅផ្ទះខ្លួនឯងគាត់ស្ទើរទៅក្រៅទៅឆុងមីជិនពងទាហ្នឹងចាពងទាអីមិនអាហ្នឹងបិទភ្នែកធ្វើក៏បានតែមីអីចឹងចេះបើប្រហែល100មុខដែរបើចេះចេះបើគិតជា100មិនដល់100ត្រឹម50អី50 100បានបាទព្រោះថាកម្មវិធីយើងដានជ្រាបឲ្យថាយើងមានការប្រឡងប្រចាំសប្តាហ៍បើយើងឈ្នះយើងនឹងត្រៀមទៅប្រចាំខែបាទអ្នកជាប់ប្រចាំខែទើបយើងអាចទៅដណ្ដើមជាលភីចុងក្រោយបាទចាត្រឹមត្រូវហើយចាទស្សនិកជនមិនទាន់ដឹងអំពីសមត្ថភាពទាំងពីរក្រុមទេបន្តិចទៀតនឹងបានដឹងសមត្ថភាពធម្មតាជាងការពេលអត់ទាន់ឡើងគេហៅលើវេទិកានៃការប្រកួតតែអ្នកគិតថាខ្លួនឯងខ្លាំងរៀងៗខ្លួនទៅវិញទៅមកណាចាដល់ពេលចាប់ដើមប្រកួតណាដូចទុយដល់ភ័យចឹងហ្មងចាខ្ញុំកាលខ្ញុំថាខ្ញុំស៊ីភ័យហងជាតាចាដល់ពេលមែនតើមានអីចាញ់បាទដោយសារយើងវាធ្វើទៅដូចស្ទើខ្ញុំដូចជាកាលនោះដូចជាចាំថាពីអ្នកប្អូននឹងភ្លេចដាក់វាដូចជាមែនទៅជាខ្នប់ខ្នប់ទៅដូចជាទៅស្លវិញអានោះបាទដោយសារយើងធ្វើរៀងរាវពេកបាទចាអរគុណសូមអញ្ជើញអ្នកទាំងពីរទៅកាន់ចាទាំងពីរក្រុមកាន់ទីកន្លែងរៀងខ្លួនចាកាន់ទីកន្លែងបន្តិចទៀតចាលោកអ្នកនឹងបានដឹងពីសមត្ថភាពទាំងពីរក្រុមរវាងក្រុមខៀវនិងក្រុមក្រហមថាតើក្រុមណាដែលមានឱកាសឈ្នះពីកម្មវិធីសង្វៀនមហោរបស់យើងអនុញ្ញាតសម្រាប់មួយឆ្នាំតើចាសូមស្វាគមន៍វគ្គបន្តទៀតនៅក្នុងកម្មវិធីសង្វៀនមហោបចានៅក្នុងពេលនេះសូមស្វាគមន៍វត្តមានទាំងពីរក្រុមខ្លាយដូចជាចុងភៅឯងបាទចុងភៅហើយបាទមកក្រុមក្រហមមុននឹងចាប់ធ្វើការប្រកួតបាទចង់សួរបន្តិចថាស្គាល់បន្លែអស់ហើយបន្លែស្គាល់បងស្គាល់អស់បាទចាអញ្ចឹងអាចរៀបរាប់អាចរៀបរាប់តិចមើលបន្លែបន្លែដែលពាក់ព័ន្ធទៅនឹងប្រភេទប្រភេទមើមមើមមើមចាឲ្យបានគ្រប់ចំនួន20មុខ20មុខចាបាទខ្ញុំស្គាល់3មុខមើមតើតើការ៉ុតឆៃថៅឆៃថៅខ្ទឹមបារាំងត្រឡូងត្រឡូងត្រឡូងមីត្រឡូងជ្វាខ្ទឹមសខ្ទឹមក្រហមអានឹងក៏មើមដែរចាទៀតរំដេងចាមៀនខ្ជាយអ្នកណាគេរាប់បានច្រើនជាងគេអ្នកនឹងបានបន្ទុពីគណៈកម្មការរបស់យើងបន្ថែមចំនួន1បន្ទុទៀត1បន្ទុពូវេកអត់ទេត្រាវត្រាវត្រាវពូតអត់ទេអត់ទេបាទមើលមកត្រាវហើយសគូអូខេអាហ្នឹងក៏សគូក៏មើលដែរបាន15ហើយ15ក្បាល5ទៀតនេះឡើងមើមឈូកអូខេ16មកទៀតអស់មកអស់មកបានតែ10ចំនួន16ហើយចឹងខ្វះ4ឥឡូវចូលផ្នែកក្រុមបាទឥឡូវទៅរៀមដល់មើលរៀមបាទឥឡូវខ្ញុំម្ដងតោះប្រភេទបន្លែអីមិនគេមើលមែនណាបន្តែខាងមករៀមឯងប្រភេទបន្លែបន្លែប្រភេទបន្លែយកទៅប្រភេទបន្លែពណ៌បៃតងស្ពៃចកស្ពៃកញ្ញាញ់ខាត់ណាផ្កាសាឡាត់អូខេ4បាន4ហើយបៃតងអីទៀតខាត់ណាហើយខាត់ណាហើយខាត់ណាហើយ4កាស្នោកាកបោកាកបោបៃតងហ្នឹងចាកាផ្លិតកាចង់ម្រះណ៎អូខេម្រះហ្នឹងក៏ត្រូវដែរបៃតង
ចា៎អរគុណមុននឹងចូលដល់បន្តនៃកម្មវិធីរបស់យើងអ្វីដែលយើងមិនអាចមើលផ្លេចបានពីអ្នកឧបត្ថម្ភនេះកម្មវិធីកាលការបង្ហាញជូននៅមុខមហោបហើយនឹងជួបជាមួយគណៈកម្មការសូមអញ្ជើញទទួលទស្សនាពីលក្ខន្តិកៈរបស់យើងជាមុនសិនចា៎ លក្ខខណ្ឌនៃការប្រកួតឈ្នះរង្វាន់ពីកម្មវិធីទី1យកអ្នកឈ្នះប្រចាំសប្តាហ៍មួយក្រុមទី2យកអ្នកឈ្នះប្រចាំខែមួយក្រុមទី3អ្នកឈ្នះប្រចាំខែទទួលបានទឹកប្រាក់ចំនួន4លានរៀលអ្នកឈ្នះប្រចាំកម្មវិធីសង្វៀនមហោបនឹងទទួលបានពានរង្វាន់ទឹកប្រាក់ចំនួន20លានរៀលលក្ខខណ្ឌនៃការផ្តល់ពិន្ទុទី1រសជាតិទី2ការឆ្នៃប្រឌិតទី3សោភ័ណភាពទី4អនាម័យទី5រយៈពេល អ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងពីវិញ្ញាសាមុខមហោបនៅក្នុងថ្ងៃនេះពីគណៈកម្មការរបស់យើងបាទអញ្ជើញនៅក្នុងពេលនេះលោកតួយសុំជើញបាទសូមជើញគណៈមេប្រយោគរបស់យើងគឺលោកសេងសុធាបាទសូមជើញចាអរគុណជំរាបសួរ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  ចាលោកសេងសុធាគឺជាគណៈកម្មការនៅក្នុងកម្មវិធីសង្វៀនមហោបតាំងពីរដូវកាលទី1រហូតមកដល់រដូវកាលទី2តែងតែផ្ដល់ពិន្ទុយ៉ាងសុក្រិតចាសម្រាប់ទាំងពីក្រុមរបស់យើងទាំងអស់គ្នាចាថ្ងៃនេះចាអ្នកទាំងអស់គ្នាបានឃើញក៏ផ្ទាល់ហើយណាចាហើយពីសេសបានឃើញក៏ផ្ទាល់ហើយទេបងទៅពេលហុកភ្លក់មហោបខ្ញុំបងទៅតែឆ្ងាញ់រហូតចាប់ដើមយកចិត្តណាអូពិសេសបានមកតែចេះសម្ដែងតាំងពីកាលតាមញ៉ែតើឯងញ៉ែចាប់ដើម
ែលជាអត្តសញ្ញាណសម្រាប់ប្រពៃណីផនម្ហូបខ្មែរយើងចាគឺអាមុកត្រីបាទចាអញ្ចឹងអាមុកត្រីគឺជាម្ហូបមួយជាម្ហូបប្រពៃណីបែបអត្តសញ្ញាណផនប្រជាជនខ្មែរយើងបាទប្រជាជនខ្មែរយើងបាទអាមុកត្រីនៅក្នុងថ្ងៃនេះការធ្វើអាមុកត្រីមួយហ្នឹងគឺនៅក្នុងកន្ទោងស្លឹកចេកអូកន្ទោងស្លឹកចេកបានន័យថាតម្រូវឲ្យគាត់កាត់កន្ទោងស្លឹកចេកដោយខ្លួនឯងទៀតបាទបាទកាត់កន្ទោងស្លឹកចេកដោយខ្លួនឯងទៀតនិយាយលើកដៃអាបើបោះមកបំរាមលើកមេដៃមូលហេតុអីមេដៃឈឺអត់ចេះចេះកាច់កន្ទោងអូចេះកាច់កន្ទោងទេស្មោះចេះធ្វើហ្មងបាទហើយយកសៃម៉ាវវិញកន្ទោងខ្ញុំក៏ចេះកាច់ដែរបងខ្ញុំធ្លាប់វិញសមវិញអីហ្នឹងចេះអូចេះដែរតែរសជាតិឯងយើងផ្សំខ្ញុំត្រូវផ្សំមួយបងវយុហើយអូខេចុះដល់និចវិញអូនចាបងបកែចំអិនអាបកែភ្លក់ច្រើនបកែភ្លក់ប៉ុន្តែចំអិនក៏អាចទៅរួចដែរពិបាកដែរបងណាពិបាកដែរណាចាពិបាកដែរណាពិបាកសម្រាប់បងប្អូនយើងដែរអត់ទាន់ចេះធ្វើក៏ប៉ុន្តែធិតពិតទៅម្ហូបមួយមុខហ្នឹងអត់ពិបាកទេគ្រាន់តែទៀមទាបច្ចេកទេសមួយចំនួនជាពិសេសនៅពេលដែលយើងចំហុយអញ្ចឹងកាលណាយើងអត់ដឹងពីរបៀបលៃភ្លើងហើយពេលវេលាច្បាស់លាស់អាចជួនកាលឆ្អិននៅខាងក្រៅតែខាងក្នុងនៅស្ទើរអូអាហ្នឹងដូចស្តៀងអាម្ហូបដែលខ្ញុំកាលមកខ្ញុំមកប្រឡងដែរណប់ហ្នឹងណប់បានស្តៀងគ្នាហ្នឹងណាចាបាទអកូនចាលោកតុយសូមអញ្ជើញយកវិញ្ញាសាជូនឲ្យគាត់ចាអ្នកទាំងអស់គ្នាពីគណៈកម្មការរបស់យើងសូមផ្ដល់ជូនវិញ្ញាសាវិធីនៅក្នុងការធ្វើរួមជាមួយនឹងគ្រឿងផ្សំអ្នកទាំងអស់គ្នាមានឱកាសមើលក្នុងរយៈពេលតែចំនួន1នាទីតែប៉ុណ្ណោះអារម្មណ៍អ្នកមកលេងនិងអារម្មណ៍មកធ្វើវិធីកោខុសគ្នាថ្ងៃអារម្មណ៍ដូចខ្ញុំពីមុននេះខ្ញុំយល់អារម្មណ៍ខ្ញុំយល់អារម្មណ៍
โอเครยะเป1นาทีคืออ๋อหายอ๋อหายจ้าโอเคเดี๋ยวเดี๋ยวเว้ยจ้าเดี๋ยวเว้ยจ้าจ้าคือมีโอกาสแต่1นาทีนึงแต่ปานนั้นในក្នុងการอ่านให้บ้านฉบับจ้ามีไอ้บะเด้อันนี้คือไอ้บะเด้บกบกบกไว้ตึงจะอย่างมกเด้อអរគុណចា៎អ្នកទាំងអស់គ្នាបានទទួលវិញ្ញាសាសម្រាប់មុខម្ហូបនៅក្នុងថ្ងៃនេះគឺអាមុខចំហុយដោយដាក់នៅក្នុងកតោងស្លឹកចេករយៈពេលមុខម្ហូបមួយមុខនេះគណៈកម្មការរបស់យើងផ្ដល់ជូនចំនួនប្រមាណនាទីដែរនាទីដែរបង30នាទី30នាទីអូ30នាទីសម្រាប់នៅក្នុងការចំអិនមុខម្ហូបនេះចា៎ទាំងធ្វើទាំងរើសយកបន្លែហើយទាំងចំហុយគឺថា30នាទីចំពោះមុខម្ហូបមួយមុខនេះចាអ្នកទាំងអស់គ្នាដឹងហើយត្រូវពិភាក្សាជាមួយនឹងដៃគូរបស់យើងឲ្យបានច្បាស់ការធ្វើមុខម្ហូប10នាទីដំបូងគឺម្នាក់ឯងបន្ទាប់មកឬសញ្ញាជួងបានរត់មកប៉ះដៃគ្នាដៃគូរបស់យើងទៅបន្ត10នាទីទៀតនៅសល់10នាទីទៀតបានធ្វើការសហការបញ្ចូលគ្នាអូដូចលក្ខណ្ឌលើបាទលក្ខណ្ឌវគ្គ2ដូច្នេះត្រូវគិតគូគ្នាឲ្យហើយថាអ្នកណាគឺវគ្គទី1អ្នកណាវគ្គទី2អ្នកណាវគ្គទី3បាទអូវគ្គទី3គឺយើងរួមគ្នាវគ្គទី1អ្នកណាគេវគ្គទី2អ្នកណាគេអញ្ចឹងគិតដៃគូឲ្យច្បាស់របស់យើងឲ្យហើយណាអ្នកទាំងអស់គ្នាត្រៀមចាប់ឡើងចាប់ឡើងទៅមុនតែនិយាយរួមតែដៃធ្វើមុខសោះវិមុនមកហើយក៏ចូលចិត្តញ៉ាំប៉ុន្តែអត់ដែរចេះធ្វើធ្លាប់ឃើញតែគេធ្វើឲ្យញ៉ាំអញ្ចឹងដល់ពេលគាត់ដាក់វិញ្ញាសាមកហើយគាត់ហុចក្រដាស់មកថាមានគ្រឿងអីខ្លះហ្នឹងខ្ញុំបងគិតមកទៅគឺខ្ញុំនឹងជិះយំធ្វើឲ្យអស់វិចិត្រជឿជាក់ខ្លួនឯងថាអាចធ្វើបានបាទសម្រាប់បងដោយសារអ្នកចេះបងហើយដោយសារក្រុមគ្រួសារបងអ្នកជឿចិត្តដល់មុខហើយនៅផ្ទះរបស់បងគឺថាជុំធ្វើគាត់យូរយូរគាត់ធ្វើម្ដងបាទអញ្ចឹងអត់បញ្ហាគាត់ដឹងអំពីពីរបស់ធ្វើឃើញជុំធ្វើគាត់ធ្វើហើយវាធ្លាយហ្នឹងអ្នកបងដូចដឹងខ្លះខ្លះអត់ស្អីមានបញ្ហាបាទចា៎អឺរបៀងខ្ញុំនឹងកិត្តិ័យគឺខ្ញុំបានជាគេហើយហើយក៏កិត្តិ័យគាត់យកព្រមមកខ្ញុំចូលមុនគាត់គិតថាខ្ញុំជំនាញខាងធ្វើត្រីហើយគាត់គិតថាភ័យខ្ញុំរហ័សជាងគាត់កងរៀមលឿនឡើងបងអូយស្រីរៀមអើយយកតែរបស់ណាចាំបាត់បានហើយស្រីរៀមដោយសារតែនិចគ្នាអត់សូវយល់អំពីរបៀបរើសគ្រឿងគាត់មានអារម្មណ៍ថាដូចយើងមើលក្រដាស់ហើយមានអារម្មណ៍ថាភ្លេចអញ្ចឹងបានយើងពិភាក្សានេះថាបងជាអ្នកទៅយកគ្រឿងមុនសុំបញ្ជាក់ម្ដងទៀតណាអូនណាត្រីធ្វើមកល្មមយើងកាត់ប៉ុន្មានសុំឲ្យកាត់ប៉ុណ្ណឹងហើយសល់យកមកទុកវិញណាអត់ឲ្យលោទេណាមកល្មមកាត់ហើយយកមកទុកវិញណាខាងក្រុមក្រហមដាក់ដាំទឹកចោលទៅដាក់ដាំទឹកឲ្យពុះចោលទៅក្រុមក្រហមបាទនៅពេលដែលខ្ញុំត្រឡប់មកដល់កន្លែងភ្លាមគឺខ្ញុំចាប់ដើមធ្វើត្រីមុនគេគឺដំបូងគឺខ្ញុំបើកទឹកលាងជាមួយនឹងអំបិលដើម្បីកាត់ភាពឆ្អាបចេញបន្ទាប់មកគឺខ្ញុំចាប់ដើមជាស្បែកត្រីមុនដៃទេបងកាត់មកកណាត់សិនណាបងកាត់បន្តិចសិនណាការសម្អាតត្រីគឺខ្ញុំបានលាងទឹកវាពីព្រោះថាបើយើងសកាវាអាចនឹងឆ្អាបវាអាចជាប់ខ្លាំងជាមួយសាច់ត្រីអញ្ចឹងខ្ញុំបានយកតែសាច់ត្រីអញ្ចឹងខ្ញុំលាងតែមួយទឹកគឺរួចជាសោះយ៉ាបាយធ្វើបានល្អបងរៀមស៊ូស៊ូម៉េចអីបងអូលើត្រីដល់ណាហើយខ្ញុំធ្វើត្រីកាត់ខ្ញុំកាត់ជាពីរផងបែរធ្វើលឿនតិចទៅដោយសារអត់ទាន់ឃើញបុកគ្រឿងផងចិត្តអស់ម៉ោងហ្នឹងនេះដោយសារតែខ្ញុំធ្លាប់ទៅទិញត្រីតាមទីផ្សារហើយខ្ញុំជួយចិត្តត្រីរបៀបហ្វីឡេអញ្ចឹងមើលពួកគាត់កាត់ត្រីហ្វីឡេយកតែសាច់ទេដោយសារតែអាមុខត្រីនៅប្រទេសកម្ពុជាគឺយើងយកតែសាច់ត្រីហើយបើសិនយើងនេះឡែងដកឆ្អឹងទីវាបាត់នីតិក្បត់អត់ទៅមុតអត់ទៅមុតអ្ហ៎មកយើងភ័យវិញបងមិនមិនភ័យទេអឺសម្រាប់ខ្ញុំក្នុងការធ្វើត្រីគឺវាពិបាកខ្លាំងមែនទែនដោយសារតែខ្ញុំមិនដែលធ្វើត្រីពីមុនមកឯងអឺខ្ញុំធ្លាប់ធ្វើមាន់ធ្វើសាច់គោសាច់ជ្រូកយើងអត់មានត្រូវការប្រាំអំបិលដើម្បីយកមកលាងចម្អាបទេស៊ូស៊ូបងស៊ូស៊ូបងបាយុបងបាយុធ្វើបានអូជីវះជីពីរក៏បានបាញ់ភ្លើងជីហៀងនេះបាញ់ជីកែវខ្លួនលើក្បិតទូចពេកបាញ់ក្បិតធំក្បិតអាធំក្បាលអាអាមុនហ្នឹងអ่ะបងម៉េចឯងបងចេះភ្លើងត្រីអត់បងនេះហ្នឹងចេះបងបាញ់ជូតជ្រុញហ្នឹងឲ្យស្អាតទៅហើយយកក្បិតយើងដាក់យើងទុំចេះ
ឧទាហរណ៍ណាហើយយើងຕົកយ៉ាងនេះយើងលើយលើយមកអស់ហ្នឹងហើយបានយើងចាប់ដើមចូលខាងក្រៅក៏បានដែរអូខេបងបាទខ្ញុំក៏អរគុណដល់បងកណ្ដាលកម្មការដែលគាត់បានជួយបង្ហាញក៏ដូចជាប្រាប់ពីកលឺខ្លាំងខ្លះឲ្យខ្ញុំពីរបៀបនៃស្ការត្រីវះត្រីតែចៃដន្យនេះគឺក្បត់ចង់មុតដៃខ្ញុំមែនតែសំណាងក្បត់វាអត់សូវមុតខ្លាំងបើមិនជាមុតខ្លាំងអាចនឹងមុតដៃខ្ញុំសកាត់ដៃសកាត់ត្រីជាប់ទៅបានអត់វាអត់ផ្លេចអត់ខ្លាចមុតខ្ញុំគិតថាពេលដែលខ្ញុំឈប់មើលហ្នឹងខ្ញុំគិតថាបងអាយុធ្វើត្រីបានធ្វើឲ្យលឿនទៀតតែចង់ក្រោយទៅជាសកម្មភាពរបស់គាត់ធ្វើយឺតជាងអ្វីដែលខ្ញុំនឹកគិតអូតើបងមានអីវាមានកំហុសតិចតួយកំ្វៃបងមិនថ្មីទេហ៎យ៉ាអូបងអូខេជក់គ្រឿងបងចាំទីម៉ារៀមអត់តន់បុកគ្រឿងអីអីណាអីគ្រឿងលឿនទេច្រាមយកច្រាមយកឥឡូវគេជប់បុកហើយអាំងស្លឹកចេកនៅលើផ្ទះនេះគេដាក់បីធ្វើកន្ទោងគេថាយើងធ្វើអត់អាំងឬឆ្អើវាស្លឹកចេកវាស្រួយវានឹងរហែកចេញពីគ្នាបាទអញ្ចឹងវានឹងអាចភ្លុកទៅយើងអាំងវាជីបមួយស្ទាប់ម្ដងវាពីរស្ទាប់ដាក់ជាអាមុខវាដើម្បីយើងខ្ចប់ទៅឲ្យបានជិតបានល្អកន្ទោងមិនក៏មិនធំបុកគ្រឿងមុនអាឡៃដែលធ្វើស្លឹកចេកនឹងតែស្លឹកចេកនឹងទុកបានអត់ទេបុកឲ្យដាក់កន្ទោងហ្មងកាត់កង់កង់មកបងកាត់ដុំដុំលុយបងធ្វើណាអូខេអ៊ូប៉បហ្នឹងកាត់មកជ្រុងជ្រុងអត់ទេទៅតឹងនេះទៅតឹងធំល្មមប៉ុន្តែមេដៃមេជើងយើងនេះតឹងធំហ្នឹងក៏បានដែរកាត់ទេកាត់ទេខំទុកចិត្តទេគិតទុកចិត្តថាគាត់នឹងធ្វើត្រីនឹងបានលឿនណាប៉ុន្តែដល់ពេលចុងក្រោយរយៈពេល10នាទីគាត់ធ្វើត្រីធ្វើមកកណ្ណាត់ប៉ុណ្ណឹងអត់ហើយអញ្ចឹងខ្ញុំមានរំថាខ្ញុំរៀងស្ដាយពេលហ្នឹងដែរព្រោះបើសិនខ្ញុំចូលធ្វើប្រហែលជាអាចរៀងលឿនដែរប៉ុន្តែខ្ញុំមិនបន្ទោសគាត់ទេកុំទួយពេកធំប៉ុនមេដៃធំជាងមេដៃបងទួយពេកបែកវាយើងធ្វើ30នាទីទៀតថយលឿនពេកត្រៀមដោដៃបងទៅរួចអូខេគឺគឺអូខេចាអ្នកទាំងអស់គ្នាណាកុំភ្លេចណាសម្រាប់មុខម្ហូបមួយមុខនេះព្រោះថាការបុកគ្រឿងក៏ប្រាពេលវេលាយូរដែរណាដូច្នេះត្រូវយកចិត្តដាក់នៅក្នុងការបុកគ្រឿងផងណាការជំនន់ខ្ញុំបុក15នាទីទៅគ្រឿងក៏មិនម៉ត់ទេចានៅអូខេនេះខ្ញុំស្អប់អានេះខាងនេះចូលទៅខាងក្រហមវាចូលទៅវាតត្រីខាងនោះចូលទៅចាប់ដើមដោទៅចិតគ្រឿងម្ដងបាទតែបើគ្រឿងសំខាន់បើខ្ញុំខ្ញុំបុកគ្រឿងមុនបើខ្ញុំ10នាទីដែលខ្ញុំបានចូលបន្តពីបង្រៀនគឺខ្ញុំបានធ្វើដូចជាហាន់គល់ស្លឹកគ្រៃជាមួយនឹងគ្រឿងផ្សំដូចជារមៀតរំដេងហើយនឹងគ្រឿងផ្សំដែលយើងត្រូវយកមកបុកលាយគ្នាដើម្បីយកមកធ្វើជាគ្រឿងច្បាច់វាតិចមកច្បាច់សាច់ត្រីយ៉ាងទន់ទៅហ្នឹងហើយហ្នឹងហើយបែបໄភវាឆ្លន់ពេកអត់ដឹងថាខ្លួនឯងទៅទៅបន្តិចទៀតបន្តិចទៀតបានហើយសន្ទុះនៃការធ្វើយ៉ាងម៉េចដែរខ្ញុំគិតថាពួកគាត់ទាំងពីរក្រុមហាក់បីដូចជាมันសូវមានភាពស្វាហាប់ទេប្រហែលជាដោយសារមុខម្ហូបមួយមុខហ្នឹងគាត់អត់ដែរចំអិនពីមុនមកគាត់ថាបានបាទហើយបូករួមទាំងពេលវេលានៅក្នុងការចំអិនហ្នឹងគឺតិចល្មមបានន័យថាព្រោះឯងវាជាការប្រកួតអញ្ចឹងយើងមិនអាចផ្ដោតពេលវេលាឲ្យច្រើនពេកទេក៏ប៉ុន្តែទាំងពីរក្រុមហាក់បីដូចជាគាត់អត់ទៅលះហួនបាទគាត់មិនលះលះលហួនអញ្ចឹងប្រហែលជាមានការយឺតយ៉ាវនៅក្នុងការចំអិនព្រោះអីធម្មតាអាមុខមកកតោងហ្នឹងយើងចំណាយពេលប្រហែលជា15នាទីដើម្បីចំអិនវាបាទចំអិនបាទអញ្ចឹងបានន័យថាគ្រឿងទាំងអស់ហ្នឹងគឺត្រូវតែហើយនៅ15នាទីបាទត្រឹមតែ15នាទីដំបូងហ្នឹងហើយយកទឹកក្រូចតើហ្នឹងមកហើយខ្ទឹមក្រហមខ្ទឹមក្រហមខ្ទឹមក្រហមពងមាន់ពីដងពីដងចាំទៅមួយជើងទៀតបានឯងសក្តិយើងយកមកច្រើនហើយអូខេតោះបើទុកចោលមិនសិនទេមិនអីដាណេតអូនអូខេអូនយើងធ្វើតាមណាក់ណែណាអីដែលចាំបាច់ត្រូវបុកគ្រឿងអស់ហ្នឹងយើងទុកតាមក្រោយតាមពេលវេលាតែប៉ុន្តែចាយើងទុកបុកគ្រឿងគល់សក្តិអីបុកគ្រឿងតែពេកគល់សក្តិហ្នឹងអូយជាមួយការហាន់គល់សក្តិគឺអត់ដែរបានរៀបចំគល់សក្តិពីមុនមកគឺអត់ដែរធ្វើដល់ពេលខ្ញុំចាប់ដាក់គ្រឿងសំដែលទៅធ្វើមកចេញជាគ្រឿងដល់បុកហើយចេញជាគ្រឿងអញ្ចឹងខ្ញុំអត់ដែរធ្វើសោះអត់ដែរមកអត់ដែរហាន់គល់សក្តិនៅអីខ្លះតែអត់ទាន់យកមកស្លឹកក្រូចយកមកហើយទៅហ៎យកហើយហីអូខេនៅជាយម្ដងយកមកហើយចាងាកត្រឡប់មកខាងក្រុមក្រហមវិញស្រីម៉ៃមិនអាយអូនបែកញើសជោគបងមិនដែរហើយសីមាយាគល់សក្តិហេតុអីក៏មិនព្រមបកឲ្យវានេះបងប្រាប់ថានេះគេបកអីខ្ចីខ្ញុំគិតថាមិនខ្ញុំលៀងវាអត់ទេទោះបីមិនក្រៅត្រូវតែបកវា
โอเค บอก ให้ យក ទៅ លាម ដង ទៀត គណៈ កម្មការ ភ្លក់ ទៅ ទាំង ចាស់ ទាំង អី ចិត្ត តែ ភ្លក់ ទៅ គាត់ ប្រាប់ ខ្ញុំ ថា ឲ្យ បក គល សក្រី ចេញ ពេល នេះ ខ្ញុំ អង្គ គាត់ ថា ខ្ញុំ បាន លាង គល សក្រី ហើយ ឯង ខ្ញុំ គាត់ ថា ខ្ញុំ លាង ហើយ ហើយ ខ្ញុំ លាង ស្អាត ខ្ញុំ លាង ខ្ញុំ មាន អារម្មណ៍ ថា ខ្ញុំ ធ្វើ ឲ្យ ស្អាត មែន តើ តែ គាត់ គិត ថា អា ខាង នឹង វា ចាស់ មែន មើល ទៅ ឃើញ អូ ចាស់ មែន អញ្ចឹង ខ្ញុំ ខ្ញុំ ត្រូវ ការ ធ្វើ តាម គាត់ ខ្ញុំ ធ្វើ តាម គាត់ ខ្ញុំ បក គល សក្រី នឹង ឲ្យ ស្អាត ហើយ ខ្ញុំ លាង ស្អាត ទៀត ហើយ ខ្ញុំ ធ្វើ ការ ហាន់ គល សក្រី នឹង ស្អាត ថ្មី ព្រោះ កាលណា តើ យើង មែន យើង ធ្វើ អត់ ធ្វើ តាម គាត់ ទេ គឺ យើង មើល ជាក់ ស្ដែង នេះ ឃើញ អញ្ចឹង មែន បក គ្រឿង មក ទៅ បក គ្រឿង ហ្មង បក ឲ្យ ចាប់ ឲ្យ ខ្ទឹម ប៉ុណ្ណឹង គ្រាន់ ឯង មក បាន ទេ មក ឲ្យ ជា បាន ឲ្យ ទឹក នេះ ហ៎ បក បាទ ត្រៀមបាទប៉ាដៃគ្នាចាំធ្វើទៅពីនេះណាបាទប៉ាដៃគ្នាបាទគ្រូគ្នាប៉ាដៃអូខេមកផងហ្នឹងអូចាប់ដើមគុលត្រីយើងសិនពឹងលៀងអង្គុលអីគេនោះ10នាទីចុងក្រោយបាទមិនមានពេលគ្រប់គ្រាន់ឬក៏យ៉ាងណាតោះតាប្រឹងប្រែងទាំងមែនតើទៅពីនេះអូចុះទៅពីនេះអូណាត្រូវបុកខ្លួនបុកលៀងណាតែនេះអីអូខ្ញុំបុកកាតទៅដៃទៅលេងរួចទៅដៃតោះទៅទៅបាល់ហ្នឹងច្របាច់ជាមួយនឹងទឹកក្តៅប៉ុន្តែខ្ញុំច្រឡំពេលហ្នឹងគឺខ្ញុំច្រឡំហើយខ្ញុំច្រឡំខ្ញុំត្រូវដូរវិញព្រោះខ្ញុំខ្លាចព្រោះមិនតែតើគណៈកម្មការគាត់ញ៉ាំទេគឺខ្ញុំញ៉ាំដែរដល់ខ្ញុំញ៉ាំអញ្ចឹងខ្ញុំខ្លាចមានបញ្ហាតែកាលនេះពុកបុកគ្រឿងហ្នឹងបើនៅសល់ពេលវេលាតែប្រហែលនាទីអីគ្រប់យ៉ាងគឺបងច្របាច់ខ្ទិះឡើយហ្នឹងហ្នឹងហើយខាងក្រុមពណ៌ខៀវសំណាងហើយបានច្របាច់ខ្ទិះក៏ប៉ុន្តែក្រុមខាងក្រហមទៅតែលាយខ្ទិះទេទៅតែលាយទឹកទេបាក់ចឹងបាក់ចឹងបាក់ចឹងខ្ញុំមកយូគាត់ខំមែនតើថាខ្ញុំឡើងទៀងចាប់ខ្ញុំមិនដឹងថាត្រូវធ្វើអីទៀតទេខ្ញុំអត់ដឹងថាខ្ញុំត្រូវធ្វើអីទៀតទេព្រោះថាអូយហត់ទៅយកអានេះហងហត់ទៅយកនោះបងឥឡូវយកសំខាន់ខ្ញុំពឹងផ្អែកទៅលើបងមកយូទាំងសងគឺបន្ទូមកដល់ហើយខ្ញុំមកដល់ស្អាតបងគឺហើយធ្វើទៀតឥឡូវធ្វើទៀតបាយរកខ្ញុំមើលឥឡូវមើលនៅសល់តែ3នាទីទៀតទេហើយត្រីត្រូវលេងហើយត្រូវជៀនរួនហើយចាចំពោះពេលវេលាគឺ30នាទីគឺវាលឿនសម្រាប់នាងខ្ញុំព្រោះដោយសារអត់ដែលស្គាល់ពីមុខម្ហូបហ្នឹងស្គាល់ប៉ុន្តែមិនដែលធ្វើមិនដែលដឹងថាគ្រឿងផ្សំត្រូវការធ្វើបែបម៉េចខ្លះអីបែបម៉េចខ្លះដោយសារយើងអត់ដឹងថាមួយណាចាប់ទៅមួយណាមុនធ្វើអីមុនវាធ្វើឲ្យយើងហើយនាទីកាន់តែដើរទៅមុខរហូតវាធ្វើឲ្យយើងកាន់មានអារម្មណ៍ថាសុភាពបាញ់ច្រាំទេខ្ញុំសិនមកបងច្រាំទេសិនណាឲ្យទុកអាហ្នឹងវាជាក់សិនហើយចាំជួយច្របាច់ខ្ញុំនិយាយច្របាច់ចេញទេបាញ់30នាទីវាតិចហ៎ព្រោះរត់ទៅយកគ្រឿងហងរត់ទៅយកត្រីហងឡៃធ្វើឲ្យវិញវាមិនមែនទីផ្ទះរបស់ខ្ញុំបើផ្ទះរបស់ខ្ញុំចានឆ្នាំងនៅកន្លែងណាក៏ខ្ញុំដឹងដែរកន្លែងបើកទឹកណាខ្ញុំដឹងដែរតែនេះទឹកដឹងនៅណាបើកនៅណាគេប្រាប់ហើយក៏ដោយប៉ុន្តែអារម្មណ៍មួយដែលភ័យគឺយើងប្រកួតឲ្យទីតិចតិចបាញ់ទេណាទៅលេងតាំងយកលេងទៅវាប៉ាត់តានេះបងលេងប៉ាត់ប្រាំបួនប៉ាត់ទេប្រាំបីប្រាំពីរប្រាំបីប្រាំមួយប្រាំមួយប្រាំបួនបីដាក់ចុះទេមួយអូអាចនេះបញ្ចប់ការប្រកួតត្រឹមហ្នឹងចាបញ្ចប់ការប្រកួតត្រឹមហ្នឹងបាទពេលដែលរាប់នាទីចុងក្រោយគឺក្រុមខាងខ្ញុំមានអារម្មណ៍ភ័យប៉ុន្តែងាកទៅខាងក្រុមកំហប់គឺយឺតជាងយើងមែនតើអញ្ចឹងយើងមានអារម្មណ៍ថាមិនមែនមានតែយើងទេយឺតគឺមានខាងនោះយើងខំដែរអស់ពីលទ្ធភាពបាញ់ទេណាទុកលៀងតាំងបងយកលៀងទុកវាផុតតាំងនេះបងលៀងបាត់9 8 7 6 5 4 3ដាក់សុខទេ1អូអ្នកទាំងអស់គ្នាបញ្ចប់ការប្រកួតត្រឹមហ្នឹង
ញ្ចប់ការប្រកួតត្រឹមហ្នឹងអូខេចាបញ្ចប់ចាំបញ្ចប់ការធ្វើសិនហ្មងចាព្រោះថាឥឡូវមកហូបអ្នកទាំងអស់គ្នាគឺ30នាទីតាំងពីរដូវកាលទី1នៃកម្មវិធីសង្វៀនមហូបគឺមានតែមួយក្រុមនេះគត់ដែលធ្វើមកមុខមហូបមួយមុខនេះគឺមិនហើយគឺមិនដែលមានគ្រប់ក្រុមគឺធ្វើហើយទាំងអស់គាត់ពេលវេលាឥឡូវនេះគណៈកម្មការបានសម្រេចចិត្តថាផ្ដល់ជូនបន្តការធ្វើបាទធ្វើចា៎ដោយមិនកំណត់ម៉ោងធ្វើចា៎ធ្វើដល់ម៉ោងម៉ាន់ធ្វើទៅឲ្យមកមុខនឹងចា៎ធ្វើឲ្យមកចាន់ណាធ្វើឲ្យមកចាន់តើលោកមកធ្វើម៉េចឯងធ្វើអូតាមទៅវូអូខេចាប់ផ្ដើមការប្រកួតបន្តទៀតអូខេចាននេះមកខ្ញុំមកមួយមកគឺគណៈកម្មការឱកាសពួកយើងគឺយើងបានពេលវេលាគ្រប់គ្រាន់នៅខ្វះតែពេលចំអិនមិនច្រើនណានេះយកមកនេះហៅគណៈកម្មការខ្ញុំគិតថាដំណាក់កាលចុងក្រោយមិនត្រឹមតែខ្ញុំឬក៏ដៃគូខ្ញុំក៏ដូចជាដៃគូពុទ្ធប្រចាំខ្ញុំឯងគឺបេះដូងគឺថាទឹកដាក់តែហ្មងខ្ទឹមក្រហមខ្ទឹមក្រហម2គ្រាប់ហ៎ដាក់សិននេះបងអាយនេះបងអាយរកខ្លួនឯងខ្ញុំដៃខ្ញុំកាន់មួយរកនេះតែកាន់ទៅទៅបានកត់ប៉ុណ្ណាបានអូខេបើកតាឆៃនឹងធំពេកហើយម៉ៅអើយហើយចាស់ចាស់ពេកទីប្រាំនាទីគឺខ្ញុំបានខ្ញុំជាអ្នកលេខគ្រឿងអញ្ចឹងគឺខ្ញុំកោគ្រឿងទាំងអស់គឺខ្ញុំដាក់ជាមួយនឹងគ្រឿងដែលខ្ញុំបានបុកហ្នឹងជាមួយនឹងត្រីខ្ញុំដាក់ជាមួយនឹងខ្ទិះដូងក៏ដូចជាដាក់ជាមួយនឹងពងមាន់ហើយខ្ញុំដាក់ដាក់ម្សៅស៊ុបបាទម្សៅស៊ុបអំបិលកាពិទឹកໄຂໄຂໄຂនេះមកលឿនហ្នឹងសិនលឿនຕົកចាំម្ល៉េះឆាគ្រឿងតិចលឿនជាងមកបាទអត់ណៃហ្នឹងឆាលឿនគ្រឿងស្អីតែខ្ញុំប្រាប់ថាឲ្យឆាដំបងអត់ប្រាប់ទេដល់ពេលឥឡូវឡើងចាស់ហើយបានថាដាក់ឆាគ្រឿងខ្ញុំប្រាប់ឲ្យតែនិចឆាសាច់មុនសាឆាត្រីមុនគ្រឿងចឹងតាមធម្មតាមកខ្មែរយើងឆាគ្រឿងមុនតបមកបានដាក់ត្រីដាក់ខ្ទិះដាក់អីទៅវាឈ្ងុយឈ្ងប់អញ្ចឹងបន្ទាប់មកគឺយើងត្រឡប់ទៅអ្វីដែលជារូបមន្តវិញត្រីនឹងខាតបានលើហើយត្រីនឹងទុកក្រងនឹងសិនណាមិនកើតទេខ្លាច់មុខមហូបនឹងត្រីនឹងខងទៅអត់ត្រីនឹងចាប់ដាំចាស់ឡើងវិញលើហើយតាមពិតទៅបើសិនជាយើងអត់អាចធ្វើតាន់ពេលជាមួយនឹងការចំហុយត្រីយើងអាចថាបានខ្ញុំអត់បានគិតចំណុចហ្នឹងអញ្ចឹងវាធ្វើខ្ញុំរៀង stress វល់ជាមួយនឹងអាហ្នឹងដែរក្រុមកំហំសៃម៉ាចាបងមកខាងនេះមកមើលគណៈកម្មការបង្រៀននៅក្នុងការវិច្ចតោងកាត់កតោងអូខេបងមកខាងនេះមកលឿនអត់តែនតែបាទអញ្ចឹងពេលបងកាត់មូលចឹងហើយបងអូខេមិនដងយកទៅឆៃនេះដាក់ឲ្យស្លោកដើម្បីកុំឲ្យស្រួយវាស្រួយបាទហើយដល់ពេលគុំគ្នាយើងគុំកុំឲ្យវាស្របគ្នាឲ្យគុំគេហើយទៅបងចាប់ដើមដេចាំតែគណៈកម្មការចាប់ដើមធ្វើឲ្យហើយហ្មងចាធ្វើហ្មងធ្វើហ្មងគណៈកម្មការគាត់ធ្វើឲ្យតែមួយណាមើលអូយរយៈអស់ហើយនេះគ្រាន់តែជាការបង្ហាញត្រួសដើម្បីឲ្យបែកជាច្រើនខ្លួនទៅកម្ដៅជាមួយភ្លើងដើម្បីឲ្យវាទន់ដើម្បីកុំឲ្យវាល្ហែកឬរត់ដើម្បីកុំឲ្យវាបែកចាខ្ញុំមានអារម្មណ៍ថាខ្លួនឯងវល់ហើយហឹងទៅជាអស់ហើយស្ដាប់អីអត់ឮងាងមែនតើហើយខ្ញុំក៏ថាអូគ្រាន់តែធ្វើឲ្យមុខមួយកតោងសោះហេតុអីក៏ខ្ញុំប្រចាំឲ្យគេវិជាខ្ញុំប្រាប់ខ្ញុំអញ្ចឹងព្រោះនិយាយទៅខ្ញុំចង់ប្រាប់ថាខ្ញុំអត់ដែរធ្វើម្ហូបហ្នឹងឯងអត់ដែរលើកទី1ដូចខ្ញុំបាននិយាយអញ្ចឹងគឺថាធ្លាប់តែញ៉ាំមិនដែរធ្វើខ្លួនឯងតែលើកនេះគឺបានធ្វើខ្លួនឯងហើយធ្វើអត់ទាន់ហើយមានអារម្មណ៍ថាអូមែនស្រួលធ្វើមុខម្ហូបមួយខាងទឹកវាខាងខ្លាំងតិចសិនដាក់ត្រីចូលបងអាឲ្យឆាឈ្ងុយសិនឈ្ងុយឯនេះលោកសុធាឥឡូវយើងសម្រេចចិត្តយ៉ាងម៉េចដែរបន្ទាប់ពីយើងមើលឃើញថាគាត់ធ្វើមិនបានហើយទេមកហូបមួយមុខនេះហើយយើងក៏ផ្ដោតពេលវេលាឲ្យគាត់ទៀតអញ្ចឹងគណៈកម្មការសម្រេចចិត្តយ៉ាងម៉េចដែរនេះបងមើលទឹកផងទៅអស់ទឹកអស់អីយើងគួរតែបញ្ចប់ការប្រកួតចាតែត្រូវរៀបឲ្យចូលឲ្យបញ្ចប់ការប្រកួតតាមណាបន្ទាប់ពីយើងបានផ្ដល់ពេលវេលាសម្រាប់ទាំងពីរក្រុមនៅក្នុងការបន្តការចំអិនអាមុខត្រីដាក់នៅក្នុងខ្ទមមួយមុខនេះយើងឃើញថាសកម្មភាពរបស់ពួកគាត់ហាក់បីដូចជានៅតែមិនទាន់រហ័សរហួនហើយពេលវេលាដែលយើងផ្ដល់ឲ្យគាត់មកហូបមួយមុខនេះនៅតែមិនស្អិនបន្ទាប់ពីយើងធ្វើការពិភាក្សាជាមួយគណៈកម្មការរបស់យើងនៅក្នុងពេលនេះដូច្នេះគណៈកម្មការរបស់យើងម
nâng xâm rạch chất bình chốc ca bác quốc nó khăn bê nê chọc bà chọc đem đoàn bà ở tên chè tư xin kê chân bác gót chi chăng đăng bì lạc tập hà rô viên tàng bì cọng lúc nè bán khơi nhai bì xa gà mạp hiếp tàng bì cọng nè khăn ca bà lòng mục mô hộp à mộc trời mùi mục nì miên phò bì bạc lăng mẹn tên xâm rạp nè tàng bì hai cái nạn khám ca rô bò chương có miên phò bì bạc đài chà bà hốt quát bà bạc bên đăng thua giang mất miên tạc bình chọc ca bà quốc tàng cần đạt tì tàm đón tụ bây chì bà đò bê bì lìa chuôn quát có đòi ở vây đây chương một ai bông thích bán cư bì nè ốp thầm này căm vị thị Ensemble phá lật đòi chôn chết à lạ mong chung ngùi chung anh còm rất bì phúp lô Ensemble bằng tàu kì bì kì rì nâng chân nè rùng vòn đỏ chà chà ốc con cân ạ căm cá mạch đai bông bà sân bên chọc ca bà quốc cả đạt tì chẳng thương mạch thương mạch tử ban mà hộp nạp lụa tử anh đi xong nạp bà dương bào tốt bà dương thơ miên ấy xa thám á nè miên thám mà ông bị đón hay bên hàng ti trong khỏi chà đoàn ní phía ớt ớt ấy dương đang thả thử cắt cái đây mách đi gọi mà này phá lụa bà chà tụ bây mách cái nạ cam ca tựa tế phá lụa đứa chơi xong bình chơi tàng bị cọng dô mà hộp mà chút cái nạ cam ca bà dương tại mà đòn chà xong bình chơi bàn ròm dương bàn ròm dương bàn ròm dương căn thủ bún à tôi chơi ở dây năng nào móc cái nào móc cái nữa rồi biết chà ក្រុម ប៉ ក្រហម ថា នៅ ពេល ដែល យើង បញ្ចប់ ការ ប្រកួត គឺ បាន សេចក្តី ថា គឺ ការ ចម្អិន មុខ របស់ គាត់ ក៏ អត់ តាន់ បាន រួច រាល់ ទេ គាត់ ទំ តែ ដាក់ ចូល ក្នុង ខ្ទះ ហើយ បាន យក ទៅ ចំហុយ ដាក់ ចូល ទៅ ក្នុង ខ្ទង ប៉ុន្តែ ឥឡូវ នេះ យើង មើល ឃើញ ថា ត្រី នេះ ក៏ បាន ឆា ហើយ តែ អត់តាន់ បាន ដាក់ ចូល ខាង បង្រៀម បាន ដាក់ ចូល ដែរ បាន ឆា ហើយ បាន ចំហុយ ដែរ គាត់ ថា ចំហុយ វា រៀង ở toàn chân bàn tay sập hoàn là phía vĩnh sra bầm prom tại mà đòn chà đây mới đây và ok chà xong trên cái đại cam ca sầm ra chất giang mạch đai rồi viên mà hộp phi crom đi nha chẳng hơi nó có bán câu kha đây coi con cái chân chà ăn đấy mong chà ăn mò chà mày đang nói cái đại cam ca cô ấy ông mới cái tư chi giang má đại cam ca ba có bằng hả hay mới thật khlâm tính mất nạ cam ca chui ớt mất tử chui vậy rồi chết đam á rồi ta cái nạ cam ca đen lũi vậy bị mốc hàng lỡ ớt toa mong ta cũng mơ khăn khổm sợ tập tạ tỏ tạc tí sợ ai nhóm cái tham mình lũa đây mà hộp tiền pi chan năng chẳng bài kịch chôn tiền pi crom cứ giang mạch đài hát ấy bạn khi mà thua chà phải hai chia lúc kết tha phải hai chim hộp ở toàn chân trái mình chân mà rồi phía rồi rồi còn mình tam có buồn khi nào đại cô đừng phớ chà bài đại phớ chà crom có hòm vẫn giang mạch đài nhung kết tha p cặp lộc p để nhung cặp bông để phớ chấm ăn mà hộp nâng nhung kết tha ai đừng vì bỏ là đăng tha chập ăn á thưa ăn á bộc ăn á chẳng tập p chẳng tư vì tư đôi số bay để nhung cái nhung bia rồng tha chẳng nhớ mà hôm nay nhỉ chẳng đôi tay cái chân tàng buồn nè quạt có vô lại quạt có đăng luôn ai chứ ba tham mưu là hạt ấy ban nhóm chỉ cần nạ cầm một cá ọt lụa ngày này cứ men tên tới ở đây đài dương nhóm tàng ọt nia ban khơi pe đài cầm bông tay chấm ăn dương tàng ọt nia thưa ọt ban lo thì bạn tăng pì ca chập đam tăng pì ca riệp chom tăng pì ca thưa là hốt mà đo pê bì lia cua chuông cứ nơi ta mình bàn lộ to tại sao hay ní cứ chia vẽ mũi hay đại nhom từ tu phiền tan tăng chừng kề ở đây ca tăng pì ở đây ca tìm mũi là hốt mà đo ở đây ca này cha ở con chấm po khnạ cam ca là bao chương đại này không thay ní miền nam mũi tan tăng sầm rập ca sầm rập chất riêng tiếng pi crom đại không bệnh chân ở pi sự mặt tập hiệp là bao luôn là không ca chấm ăn mộc mà hộp mùi mộc ní tụ bây giờ na cả đá gọi ban chân chỉ rụp riêng khá đá tái của sọc đá cái nạn cam ca bao chương quạt sầm đặt chặt tha mình phụ mộc mà hộp này tạm mà đòn được cho nên bong bong tụ tụ sơn nam tam khai thán có ạt năng mở khơi năng bạn đang tham mua là hại đại cái nạn cam ca bao chương mình phụ lô gọi ban sầm đẹp chun tham đá cam ấy thì song viên mà hộp bao chương rồi mình tan đã chọn ban mùi crom đầm bay bọn to ở cả tất cả bà quốc chú bụi nâng crom xem xến dương rốt nẹ chú nè bà trăm khái tài mùi crom bọn to mọc tiết bọn to ca bà quốc vẹn bạch bọt đầm bây dương rốt chú nè mùi crom cam pin nếu ở đây ca tí pin nơi khăn ông cam ý thi sang viên mà hốp rùm chú bụi nâng tạc bạc chùm nuốt
20 លានរៀលថាតើការសម្រេចចិត្តអំពីគណៈកម្មការរបស់យើងទាំងពីរក្រុមសម្រេចចិត្តបែបណាថាតើសម្រេចចិត្តមួយដែលជាក្រុមមានឱកាសចា៎ដូច្នេះអ្នកទាំងអស់គ្នាអាចរងចាំស្ដាប់ពីលទ្ធផលអំពីគណៈកម្មការរបស់យើងនឹងផ្ដល់ជូនរវាងទាំងពីរក្រុមដោយមុខហូបគណៈកម្មការមិនបានភ្លក់តតសោះដូច្នេះរវាងក្រុមខៀវនិងក្រុមពណ៌ក្រហមគណៈកម្មការរបស់យើងបានសម្រេចចិត្តផ្ដល់ជូនថាផ្ដល់ជូនចំនួនសូនបន្ទុកស្មើគ្នាដូចគ្នាអូចឹងបានអត់លួងចាចឹងមកអត់លួងណាអ្នកទាំងពីរមិនមានឱកាសបន្តការប្រកួតតវគ្គបន្តទៀតអ្នកទាំងពីរនឹងត្រឡប់ទៅផ្ទះទាំងពីរទាំងពីរក្រុមអូចានិយាយទៅឲ្យយល់ឲ្យឆាប់យល់បានន័យថាសប្តាហ៍នេះយើងមានអ្នកឈ្នះទេអត់មានអ្នកឈ្នះទេបាទគឺយើងជួបអ្នកចាញ់ទាំងពីរក្រុមហើយនេះក៏ជាលើកទី1សម្រាប់កម្មវិធីយើងផងដែរណាដែលកុំអត់មានអ្នកឈ្នះប្រចាំសប្តាហ៍អត់មានអ្នកឈ្នះទេសบายចិត្តមែនទែនចុងក្រោយយើងរកឃើញអ្នកចាញ់អ្នកឈ្នះអស់ហើយណាចាមុននឹងសោយនឹងធុងសេតខ្លួនឯងដែរព្រោះថាធម្មតាយើងចង់ឈ្នះទោះបីយើងចាញ់ក៏យើងចង់ឲ្យដៃគូម្ខាងទៀតរបស់យើងហ្នឹងក៏ឈ្នះដែរយើងមិនថាអត់ចាញ់ទាំងពីរនាក់យើងសុបាយចិត្តទេតែសុបាយចិត្តម្យ៉ាងព្រោះថាកុំឲ្យបាក់អន់ចិត្ត 50% អញ្ចឹងណាហើយខ្ញុំក៏អស់សំណើចដែរព្រោះថាធ្លាប់តលឺកម្មវិធីមានអ្នកឈ្នះមានអ្នកចាញ់កម្មវិធីធ្វើមហោសំមានមហោដល់ស្រាប់យើងមកនេះគឺចាញ់ទាំងពីរនាក់តែម្ដងចាមានអារម្មណ៍ថារៀងអន់ចិត្តដាក់ទឹកចិត្តខ្លួនឯងបន្តិចសម្រាប់ក្រុមយើងប៉ុន្តែយើងបានរៀននៅអ្វីច្រើនសម្រាប់នៅក្នុងកម្មវិធីមួយនេះយើងនិយាយលួងខ្លួនឯងខ្លះទៅលើខ្លួនឯងខ្លះទៅកុំប្រាប់ពេកហើយពេកខ្លះក៏ដូចបងរបស់យើងសុំទោសមិនមែនពួកខ្ញុំធ្វើអត់បានទេមកពួកខ្ញុំភ័យពេកបាទនឹងលើខ្លួនឯងដែរឃើញទេភ័យពេកធម្មតាបងប្អូនអ្នកគ្នាដូចទៅយក10នាទីបដូរគ្នាមើលវាមិនមែនជាដូចខ្ញុំនិយាយខាងមុនអញ្ចឹងដូចមុនអញ្ចឹងចំពោះខ្ញុំខ្ញុំនឹងតាំងចិត្តប្រហែលជាចំណាយពេលច្រើនជាមួយនឹងចានបាយច្រើនតិចមួយពីមុនធ្លាប់ធ្វើម្ហូបដែលងាយស្រួលសម្រាប់ការញ៉ាំដូចជាឆាស្ងោរជាដើមចំពោះអមុកដូចជាមិនដែលធ្វើអញ្ចឹងខ្ញុំនឹងពង្រឹងជាមួយនឹងមុខម្ហូបមួយនេះហើយនឹងតាំងចិត្តខ្លួនឯងនឹងធ្វើឲ្យចេះឲ្យចេះចាចាអរគុណដល់លោកស្រីនាងកញ្ញាដែលបានតាមដានទស្សនានៅក្នុងកម្មវិធីសង្វៀនម្ហូបរបស់យើងខ្ញុំវិលជួបលោកអ្នកសាស្ត្រជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលាបាយទាំងពីរក្រុមធ្វើអត់បានល្អទេអញ្ចឹងក្នុងការធ្វើអាមុខមួយហ្នឹងជាទូទៅ30នាទីយើងគួរតែអាចធ្វើតន់ដោយសារយើងគ្រាន់តែយកត្រីដែលធ្វើហើយនឹងលើយហើយហាន់ត្រីនឹងស្ដើងស្ដើងយើងទុកមួយអន្លាបន្ទាប់មកទៀតយកគ្រឿងទាំងអស់ហ្នឹងបុកចូលគ្នាបាទបុកចូលគ្នាឲ្យម៉ត់យកមកលាយជាមួយត្រីដែលយើងហាន់ស្ដើងស្ដើងនឹងហើយបន្ទាប់មកយើងលាយជាមួយពងមាន់ខ្ទិះដូងហើយនឹងគ្រឿងផ្សំផ្សេងផ្សេងហើយដាក់ចូលទៅក្នុងកន្ទោងទៅរងចាំតែចំហុយអញ្ចឹងក្នុងពេលដែលគាត់កំពុងតែចំហុយគឺគាត់អាចរៀបចំដែលគាត់តុបតែងរងាស់ខ្ទិះដូងឲ្យតាមនឹងបានទៀតអញ្ចឹងចំណុចសំខាន់ដែលគាត់ធ្វើអត់បានគឺទាំង4នាក់បានន័យថាទាំងពីរក្រុមហ្នឹងគឺគាត់អត់ចេះធ្វើមុខម្ហូបហ្នឹងតែម្ដងហើយពួកគាត់សុទ្ធសឹងជាតារាដែលភិជ្ជរាគាត់មកមានយកជាមួយការងារអញ្ចឹងគាត់អត់ដែរបានធ្វើម្ហូបនៅផ្ទះទេ